ស្អាតខ្លាំងណាស់ពេលសុគនីសានិងម៉ាក់សែនសូនីតាប៉ាក់គ្នាក្នុងឈុតប្រពៃណីមួយនេះពិតណាស់ប្រជាប្រិយភាពរបស់អ្នកនាងសុគនីសានិងកញ្ញាម៉ាក់សែនសូនីតាពិតជាមិនធម្មតានោះទេបើទោះបីជាអ្នកទាំងពីរម្នាក់មានអាជីពជាតារាចម្រៀងនិងម្នាក់ទៀតជាតារាសម្ដែងក៏ដោយមិនត្រឹមតែប៉ុណ្ណោះទេអ្នកទាំងពីររូបនេះក៏ជាតារាដែលមានរូបសម្រស់ស្រស់ស្អាតពិសេសនោះគឺត្រូវបានជាមួយនឹងការថតឈុតសម្អាងបាទឈុតសម្អាងអាពាហ៍ពិពាហ៍នេះតែម្ដងជាក់ស្ដែងការពីម្សិលមិញនេះតារាសម្ដែងបាទតារាទាំងពីរនាក់បាទទាំងពីរឌូនេះត្រូវបានក្រុមហ៊ុនសម្អាងការធំមួយអញ្ជើញទៅថតជាមួយគ្នាដោយក្នុងនោះរូបថតបាទរូបភាពដែលចេញមកគឺធ្វើឲ្យមហាជនជាច្រើនចាប់អារម្មណ៍យ៉ាងខ្លាំងដោយមើលទៅពិតជាមានភាពស្រស់ស្អាតយ៉ាងខ្លាំងមែនទែនហើយពេលនេះគឺបាទក៏ជាលើកទី1ផងដែរដែលតារាស្រីទាំងពីររូបនេះថតឈុតអាពាហ៍ពិពាហ៍បែបប្រពៃណីរួមគ្នាបែបនេះផងដែរតោះអញ្ចឹងកុំឲ្យខាត់ពេលយូរសូមទៅមើលរូបភាពអមជាមួយនឹងការថតបាយជាមួយនឹងវីដេអូនេះផងដែរបាទយើងឃើញថាការស្លៀកពាក់របស់អ្នកទាំងពីរពិតជាមានសម្រស់ស្រស់ស្អាតកម្ពស់កម្ពោគឺសឹងតែស្មើគ្នាបាទហើយបើយើងនិយាយអំពីសម្រស់និងអាយុកាលរបស់កញ្ញាម៉ាក់សែនសូនីតានិងកញ្ញាសុបាត់អ្នកនាងសុគនីសាគឺយើងឃើញថាអ្នកទាំងពីរក៏មានអាយុមិនជាលើសគ្នាប៉ុន្មានដែរបាទប៉ុន្តែយើងឃើញថាតារាម៉ាក់សែនសូនីតាគាត់នៅតែបន្តអាជីពជាតារាសម្ដែងផងនិងមានអាជីវកម្មផ្ទាល់ខ្លួនផងហើយក៏និយាយអំពីសុគន្ធនិសាវិញបាទអ្នកនាងសុគន្ធនិសាវិញក៏បានជាតារាចម្រៀងនិងមានប្តីជាអ្នករកស៊ីជាអ្នកជំនួញផងដែរបានជឹងតាក់ទងទៅនឹងរឿងរ៉ាវអ្នកទាំងពីរនេះក៏បានបញ្ចប់ផងដែរដើម្បីបន្តបាននៅព័ត៌មានបន្តទៀតសូមជួយចុច Like Share និងចុច Subscribe លើ Channel របស់យើងខ្ញុំផងបាទសូមអរគុណសូមជម្រាបលា